អាយយបងប្អូនអានេះ Toyota Prius បាទខាងនេះក៏ Toyota Prius សិតតែឆ្នាំខ្ពស់បាទ17 18បាទហើយឥឡូវដើរទៅមុខមើលបន្តិចទៀតមើលណែអូ Prius ច្រើនណាស់ Highlander បាទនេះ Highlander ឆ្នាំខ្ពស់ខ្ពស់ដូររៀងហើយជាស្រួលហ៎បងប្អូនអើយសតុនម៉ាស៊ីនខ្លាំងម៉ាស៊ីន4ក៏ដែរណាបាទឥឡូវយើងក៏មើលឡានអស់ហ្នឹងឥឡូវមកមើលឡាន Prius មួយគ្រឿងនេះគឺបងប្អូនប្រុសមកពីសៀមរាបគាត់ឲ្យជួយតេស្តឲ្យមួយគ្រឿងហ្នឹងមើលយកបានអត់ឡានណាបាទហើយមួយគ្រឿងនេះអែមែនតើប្រវត្តិនៅស្រុកក្រៅអីផែនភិនភាគលក្ខណៈរបស់គេទឹកថ្នាំនៅមួយជុំមកដល់ស្រុកខ្មែរខ្ញុំបារម្ភឡាននៅមួយជុំអញ្ចឹងខ្លាចតែពុកបាតទេឡានតែមកពីក្រៅតែមានបញ្ហារឿងអញ្ចឹងខ្លាចហ៎រឿងពុកបាតឲ្យតែនៅស៊ីនមួយជុំមកដល់អត់ផងអត់ពុកបាតផងមិនចេះដល់ពេលបច្ចេកឆែកមើលបច្ចេក information របស់គេគឺមកពីប្រព័ន្ធ mechanic ប្រព័ន្ធ mechanic នៅស្រុកគេខុសស្រុកយើងអត់ទេគេធ្វើតម្លៃជាង service របស់គេថ្លៃអាចថា1ម៉ោង200នៅថ្លៃគ្រឿងថ្លៃអីទៀតទៅអញ្ចឹងឡានហ្នឹងលក់មកស្រុកខ្មែរយើងអាចបាន1000 1500ឯងតែបើធ្វើវិញហេងសយអស់2000បាទអញ្ចឹងបានអារឿងខូចប្រព័ន្ធ mechanic តិចតួចអីហ្នឹងខូចតែបូមទឹកអីមកមុំហ្នឹងគឺគេអត់ធ្វើទេព្រោះលក់បណ្ដោយទៅព្រោះដោយសារតែប្រទេសបែបប្រទេសអ្នកមានអញ្ចឹងគេមានជំនាញវិជ្ជាជីវៈច្បាស់ច្បាស់អញ្ចឹងកម្លាំងពលកម្មហើយនិងសេវាកម្មរបស់គេគឺថ្លៃណាហេតុផលគឺអញ្ចឹងឯងបាទអញ្ចឹងបានខ្ញុំឆ្ងល់ចំឡាននឹងមកជុំអញ្ចឹងបើមិនលិចទឹកទេខូចប្រព័ន្ធមេគេ mechanic ទេមកដល់ឡានអត់លិចទឹកផងមើលបានមើលអីស្អាតធម្មតាចំមកចេះដល់ពេលមើលព័ត៌មានលម្អិតបានដឹងបាទនេះមើលផែនភិនភាគកលុកកលៀតកន្លែងនេះបងប្អូនស្អាតស្មារបស់គេណាបាទកលុកកលៀតកាយ៉ៅដានស្មាដានអីនៅច្បាស់ច្បាស់អញ្ចេះបាទធម្មតាអាយុប៉ុណ្ណេះផែនភិនភាគដមីតិចតួចមិនអត់ទេតែគ្រាន់ថាភាពស៊ីនរបស់គេមិនមែនដោយសារតែបុកមិនមែនដោយសារប៉ះតកិច្ចឬក៏មានរឿងរ៉ាវអីផ្សេងផ្សេងកើតឡើងចំពោះឡានធំធំអីចឹងទៅណាបាទឥឡូវមើលលំអិតទៀតប្លុកម៉ាស៊ីនសាច់ដែកក្បាលខ្ចៅបាទនៅឡើងថ្មីយើងហៅថា7ពណ៌អីចឹងទៅបាទហើយមើលក្លុកពលាតលេវខ្ចៅ data ដែលគេកັບភ្ជាប់ទាំងទាំងអស់មិនថា sensor សម្រាប់ជំរុញខ្យល់លឿនយឺតអីទេគឺស្អាតនៅស្អាតនៅថ្មីដល់ពេលអញ្ចឹងមានអារម្មណ៍ថាអីប្លែករបស់គេដែរឡានឆ្នាំប៉ុណ្ណឹងបាទសភាពសាច់ដែក data នៅស្អាតប៉ុណ្ណឹងយើងចាត់វាទៅជាមេឡានហើយព្រោះពិបាករកបងប្អូនមើលភ្លីបាទភ្លីកាងកັບស្មើឡើងស្អាតភ្លីពីមុខមកក្រោយអញ្ចឹងមកនៅស្មើធម្មតាទៀតបាទអាហ្នឹងវាជាចំណុចពិសេសរបស់ឡានដែលលក្ខណៈថាឡានមូលឡានស្អាតយើងមើលទៅឃើញសភាពវារៀងខ្លំនៅមួយជុំរបស់គេហ្មងអាហ្នឹងណាបាទជាពិសេសភ្លីធ្នេកັບភ្ជាប់មកស្អាតមកស្អាតឲ្យតែម្ដងបងប្អូនបាទឥឡូវបងប្អូនមើលសភាពនិងផែនភិនភាគកន្លែងផ្សេងផ្សេងទៀតជាមួយខ្ញុំនៅប្លុកម៉ាស៊ីនហ្នឹងថាតើអឺក្បាលខ្ចៅលេវជ័រកស៊ូដែលគេចាប់ជាប់នៅលើហ្នឹងវាអត់ពុកបាទវាអត់ពុកជ័រអត់ពុកកស៊ូបេះផុយឬក៏ក្បាលខ្ចៅមើលទៅពណ៌វាខុសប្រក្រតីខុសតំណងដែលពិបាកនៅក្នុងការជឿជាក់ថាឡានហ្នឹងស្អាតអីចឹងទៅណាតែដល់ពេលពិនិត្យមើលយូរទៅក្បាលខ្ចៅកន្លែងឆ្លកហើយជាពិសេសកាយ៉ាវឃើញខ្ញុំថតគៀកគៀនៅកាយ៉ាវដាននៅបាទអាសឹកដាច់បន្តិចបន្តិចបន្តិចតិចឆ្លក់ឆ្លក់តិចតិចហ្នឹងអាហ្នឹងវាជាសភាពស៊ីនរបស់ឡានហើយតែទិញឡានចឹងចឹងបើប៉ះបងបងស្រីស្រីគាត់រកអាណាខ្ចីខ្ចីអាណាទៅបាញ់ថ្នាំឲ្យថ្មីថ្មីតែអាសភាពស៊ីនចឹងគាត់អត់សូវយល់គាត់អត់សូវដឹងហ៎ពេលខ្លះក៏អត់ចូលចិត្តមិនក៏ឡាននឹងឆ្លក់អញ្ចឹងមិនក៏កន្លែងនឹងរៀងប្រព្រុសអីអញ្ចឹងគាត់អត់យល់បាទតើឲ្យបងប្រុសឬក៏អ្នកដែលយល់ដឹងពីឡានប្រាប់បញ្យល់គាត់តិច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 បានបានបើអត់ប្រាប់ទេដាច់ឆ្កេះឡាននោះបាទតើឲ្យឡាននោះស្ងោមួយជុំបាញ់ថ្នាំមួយជុំអីអាហ្នឹងមើលទៅចូលភ្នែកហ្មងខ្ចីញញហ្មងត្រូវគិត10ឆ្នាំ5 10ឆ្នាំ20ឆ្នាំហើយអត់ឆ្កូតអត់គីអត់បាញ់ថ្នាំខ្លះអត់ចាស់ខ្លះនៅថ្មីទាំងអស់ជឿបានអត់មិនគួរឲ្យជឿទេបាទជឿជឿត្រូវជឿដោយបញ្ញាពិចារណាសិនចាំសម្រាប់ចិត្តថាជឿគិតមិនតិចណាខ្ញុំជួបបងប្អូនជាពិសេសបងបងស្រីស្រីអូឡានលេវជ័រកស៊ូរៀងសកុតសគុំចេះអត់ស្រឡាញ់សោះតែបើថាបាញ់ថ្នាំឡើងវិញទាំងអស់ទាំងលេវទាំងជ័រទាំងអីមើលទៅឃើញថ្មីថ្មីឡានហ្នឹងថ្មីស្អាតយកអាហ្នឹងប៉ាវាដាច់ចកេះហ្មងជិះតែ5ខែទៅមួយឆ្នាំហ្នឹងគឺលើសដើមបាទអ អញ្ចឹងបានផែនភិនភាគទឹកថ្នាំស៊ីនគេអត់ធ្វើអីទេគេទុកឲ្យនៅទៅបាទទុកឲ្យនៅទៅដាច់ឆ្កូតបតិបតក់តិចតួចក៏ទុកដែរព្រោះ10ឆ្នាំទៀត5ឆ្នាំទៀតនៅតែប៉ុណ្ណឹងបាទហើយបើនិយាយពីក្បាលអាគុយនេះបងប្អូនដែលដេឡានឆេះដកអាដុំសមិញដែលខ្ញុំថតឲ្យមើលហ្នឹងដកតែដុំហ្នឹងមួយមកទុក5នាទី10នាទីដោតចូលវិញបច្ឆេះឡាន2ដងបានបច្ឆេះឆេះក្នុងករណីឡានព្រុសយើងទុកចោលយូរទៅអស់អាគុយឬក៏3ថ្ងៃ4ថ្ងៃដេអត់ឆេះណាបញ្ចូលលេខអត់ចូលបងប្អូនខ្លះអត់ដឹងឯងបញ្ចូលលេខអត់ចូលឡានហ្នឹងដេអត់ឆេះរឿងរ៉ាវគឺដោយសារតែអាគុយវាអស់ភ្លើងបាទអញ្ចឹងយើងដកមកពេលបច្ឆេះឆេះកុំបលុតទុកប្រហែលជាកន្លះម៉ោងឬក៏ជិះអីសិនទៅហើយពួកនឹងស្រួលឯងឡានឆេះមិនឆេះអត់ប្រវាក់ឯងកាច់តែចកោតធូទៅឆេះហើយហើយលើកន្លែងខ្ញុំថតមិញឯងវាលោតអសពណ៌បៃតងដាក់ថា ready ready អញ្ចឹងយើងចាំផងជិះព្រុសរឿងដេឆេះមិនឆេះកាច់ចកោតបន្តិចមកបើចកោតធូឆេះហើយបើចកោតអត់ធូឡាននឹងអត់តន់ឆេះលោតភ្លើងតាប់ឡូក្រហមព្រាតលោតឆិចលោតអីអាហ្នឹងគឺជាបញ្ហាមួយមានន័យថាវា error ដូចយើងប្រើទូរស័ព្ទដៃក្នុង safe mode computer នៅក្នុង safe mode ដោយយើងកាច់សោឡានមួយតង់ឬក៏យើងដេឡានដោយអត់ជន់ប្រាំងអញ្ចឹងអាក្នុងករណីដែលអត់ឆេះហ្នឹងណាបាទឡានប្រើ smart key យើងចុចបច្ឆេះវាត្រូវជន់ប្រាំងអញ្ចឹងពេលហ្នឹងគឺវាឆេះដូចយើងអត់ជន់ប្រាំងអញ្ចឹងហើយកន្លែងនេះបងប្អូនមើលជាមួយខ្ញុំក្នុងករណីថាឡានហ្នឹងខូចបូមទឹកដេអត់ឆេះនេះដកនេះដកដោយកន្លែងហ្នឹងមួយមកហើយយើងបើកប្រអប់កន្លែងនេះបាទបើកប្រអប់កន្លែងហ្នឹងយើងមើលពីលើមកពុយស៊ីបរបស់វាអាទី2នេះដកចេញយកពុយស៊ីបសកួរណាមួយយកមកដាក់មកបាទប៉ុណ្ណឹងទៅដេទៅឆេះហើយកន្លែងនេះគឺផ្ដាច់ motor hybrid អត់ឲ្យដើរទេអាំងស៊ីវទ័រអត់ឲ្យដើរសាកទៅអាគុយទេគឺឲ្យម៉ាស៊ីនធ្វើការតែឯងហ្មងបាទហ្នឹងរបៀបក្នុងករណីបូមទឹកមិនដើរម៉ាស៊ីនត្រជាក់លែងត្រជាក់បូមទឹកលែងវិលឡាហ្នឹងដេលែងឆេះហើយបញ្ចូលលេខក៏លែងចូលដែរព្រោះវាអត់សហការគ្នាអញ្ចឹងកាលណាអត់សហការគ្នាប្រឡែងមួយចោលមកប្រឡែងបច្ចេកវិទ្យាប្រឡែងប្រព័ន្ធ hybrid ចោលមកឲ្យម៉ាស៊ីនសាំងដើរតែឯងហ្នឹងគឺបានតែកន្លែងហ្នឹងកុំជិះលឿនណាម៉ាស៊ីនសាំងដើរតែឯងយើងកុំជិះលឿនពេកក្តៅម៉ាស៊ីនហើយនេះទឹកស្អំបងប្អូនណាទឹកស្អំត្រូវនៅ70%នៃពីដងប្រេងប្រាំងត្រូវនៅ70%នៃពីដងកន្លែងនេះទឹកសកូទឹកបាញ់កញ្ចក់សម្រាប់បាញ់កញ្ចក់មុខក្រោយរបស់យើងហើយនេះប្រេងប្រាំងនិមិត្តសញ្ញានោះបាទពណ៌លឿងមួយគឺសម្គាល់លើហ្វ្រាំងហើយបាទយើងមើលវាទៅនៅ70%នៃពីដងហើយតានេះទឹកស្អំអាំងស៊ីវទ័រ hybrid បាទទឹកស្អំ motor hybrid និយាយប៉ុណ្ណឹងឆាប់យល់ណោះបាទបាទបាទហ្នឹងហើយអានេះខ្ញុំបញ្យល់ផ្ដល់ព័ត៌មានទៅដល់បងប្អូនខ្លះខ្លះសម្រាប់អ្នកដែលប្រើប្រាស់ Toyota Prius បាទហើយបើមានបញ្ហាអីផ្សេងផ្សេងសួរខ្ញុំបានបាទ chat សួរមកហើយនៅក្នុងនេះចាំឡានយើងអាយុប៉ុណ្ណេះប្រើប្រេងលេខកូដ 5W30 កុំប្រើប្រេងលេខកូដធំធំប៉ះពាល់ណាអរគុណច្រើនមានប៉ុណ្ណឹងត្រូវការឆែកប្រវត្តិឡានឆែកជាមួយនឹង IT Auto Check អ្នកជិះឡានបន្តត្រូវការលក់តម្លាក់ព័ត៌មានមកខ្ញុំបានអរគុណ។